សូមជូនរឿងសាក់សាក់បណ្ឌិត បណ្ឌិតទុនសាយបើមានបំណងធំ គួរកុំស្ដាយជីវិត និងទ្រព្យសម្បត្តិ ក្នុងកាលកន្លងទៅហើយព្រះបាទព្រហ្មទត្តសោយរាជក្នុងក្រុងពារាណសី កាលនោះព្រះសម្ពុទ្ធបរមគ្រូទ្រង់សោយព្រះជាតិជាសត្វទន្សាយនៅអាស្រ័យក្នុងដងព្រៃមួយ ក្នុងព្រៃនោះមានស្វាមួយ ដែលមានភាពរហ័សរហួន ចចកមួយដែលមានការប្រុងប្រយ័ត្នជានិច្ចភេមួយដែលមានចិត្តស្លូតបូត ជាសម្លាញ់នឹងគ្នា បាននៅរួមជាមួយនឹងទន្សាយសុទ្ធតែជាបណ្ឌិត គឺជាសត្វចេះដឹង តែងនាំគ្នាស្វែងរកអាហារតាមគួចរស្ថានរៀងៗខ្លួន ដល់ពេលល្ងាចទើបមកជួបជុំគ្នា សួស្តីបងទុនសាយ ពួកយើងមកជុំគ្នាហើយ សួស្តីសម្លាញ់ទាំងឡាយថ្ងៃនេះជាថ្ងៃល្អយើងគួរពិចារណាអំពីធម៌អ្នករាល់គ្នាចូលព្យាយាមធ្វើទាន និងរក្សាសិលកុំបីខាន សត្វទាំងបីក៏ព្រមទទួលប្រតិបត្តិតាមអាវាតរបស់ទុនសាយគ្រប់គ្រប់គ្នា ថ្ងៃមួយទុនសាយក្រឡេកមើលទៅឯដល់អាកាស បានឃើញព្រះច័ន្ទរះពឹងវងភ្លឺស្វាងតេងក្នុងនិភាល័យក៏ដឹងច្បាស់ថាស្អែកនេះជាថ្ងៃឧបោសថទើបហៅសត្វទាំងបីមកប្រាប់ថា ណែសម្លាញ់សែកនេះជាថ្ងៃឧបោសថអ្នកទាំងអស់គ្នាត្រូវរក្សាឧបោសថហើយឲ្យទានផង ព្រោះការរក្សាសិលហើយឲ្យទាន តែងបានផលច្រើន ពួកយើងទទួលបញ្ជាស្អែកនេះនឹងរក្សាសិលនិងធ្វើទាន សត្វទាំងបីនោះព្រមទទួលធ្វើតាមលុះព្រឹកឡើង ភេបានកំណត់សិលក្នុងចិត្ត ហើយក៏ត្រាច់ទៅរកចំណីក្បែរឆ្នេរគង្គានទី តើថ្ងៃនេះខ្ញុំនឹងបានអ្វីជាទានទៅណា បានឃើញត្រីថ្ពិនផំពិលដែលព្រានសន្ទុះឆ្ដោតជាចង្កោមកប់ទុកក្នុងគំនរខ្សាច់ក៏បន្លឺនៅសំឡេងបីដងថា ត្រីនេះមានម្ចាស់ឬទេ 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 កាលបើមិនឃើញម្ចាស់ហើយក៏ពំត្រីនោះទេទុកក្នុងលំនៅរបស់ខ្លួន រងចាំកាលគួរនឹងបរិភោគក៏ដេកពិចារណាសិលរបស់ខ្លួនទៅឯចចកចេញទៅរកអាហារបានប្រទះឃើញសាច់ទន្សងឆ្អើមួយចង្កាក់និងទឹកធិមួយដបដែលអ្នកស្រែម្នាក់ដាក់ក្នុងខ្ទមក៏ស្រែកពន្លឺបីដងថា របស់នេះមានម្ចាស់ឬទេ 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 កាលបើមិនឃើញម្ចាស់ហើយក៏ពំយកទៅទុកក្នុងលំនៅរបស់ខ្លួន រងចាំកាលគួរនឹងបរិភោគក៏ដេកពិចារណាសិលរបស់ខ្លួនទៅឯស្វាក៏បានចូលទៅក្នុងព្រៃរកបេះបានផ្លែស្វាយទុំមួយយកទៅទុកក្នុងលំនៅរបស់ខ្លួន រងចាំកាលគួរនឹងបរិភោគក៏ដេកពិចារណាមើលសិលរបស់ខ្លួនទៅឯទុនសាយបណ្ឌិតបានគិតថា បើមានស្មូមកសុំអញគ្មានអ្វីឲ្យគេទេអញនឹងឲ្យសារីរៈអញជាទានចុះ ដោយទេចសិលនិងទានចេតនារបស់ទុនសាយបណ្ឌិត ដែលកើតមានពិតក្នុងចិត្តក៏ក្តៅដល់អាសនៈរបស់សកទេវរាជ ក្តៅខ្លាំងណាស់មានរឿងអីចេះអញចិត្តស្លាប់អីជាដឹង សកទេវរាជបានពិចារណាជ្រាបហេតុសពគ្រប់ហើយទើបចង់លបងមើលសិលនិងទានរបស់ទុនសាយបណ្ឌិតក៏និមិត្តខ្លួនជាព្រាមចាស់ដែលចូលទៅកន្លែងភេជាមុន បានឃើញអិនព្រាមនោះហើយក៏សួរថា សូមគោរពលោកតាតើលោកតាអញ្ជើញមកមានការអ្វីដែរ នៅចៅតាដើរមកនេះប្រាថ្នារកអាហារ បើប្រសិនជាបានបន្តិចបន្តួចតាបរិភោគហើយនឹងរក្សាសិលនៅក្នុងទីនេះ ប្រពៃណាស់លោកតា ថ្ងៃនេះខ្ញុំមានត្រី7ក្បាល សូមលោកតានិមន្តទទួលចុះ សាធុតាទទួលហើយចូលចៅរក្សាទុកត្រីនេះនៅទីនេះសិនចុះតានឹងទៅធ្វើសមណធម៌សិន ចាំតាមកយក អិនព្រាមទទួលផ្ញើទុកហើយក៏ហួសទៅលំនៅចចកទៀតចចកបានខឿនហើយក៏និយាយរាក់ទាក់នឹងអិនព្រាមថា សូមគោរពលោកតា ថ្ងៃក្តៅណាស់សូមលោកតាអញ្ជើញមកសម្រាកនៅមុខរូងថ្មនេះសិន ចៅអើយតាឃ្លានណាស់បើមានអាហារបន្តិចបន្តួចសូមចៅចែករំលែកដល់តាផង លោកតាខ្ញុំមានសាច់ទន្សងមួយចង្កាក់និងទុធិមួយដបសូមលោកតានិមន្តទទួលចុះ សាធុចៅរក្សាទុកសិនចុះតានឹងទៅរកកន្លែងស្ងប់ស្ងាត់ធ្វើធម៌សិន អិនព្រាមគ្រាន់តែនិយាយទទួលអំណរហើយហួសទៅលំនៅរបស់ស្វាទៀតស្វាបានឃើញហើយក៏និយាយរាក់ទាក់គួរសមនឹងអិនព្រាមថា សូមគោរពលោកតាព្រៃនេះត្រជាក់ម៉ាស់សូមលោកតាសម្រាកក្រុមលោកឈើនេះសិនចុះ ចៅអើយតាដើរមកឆ្ងាយហើយឃ្លានណាស់បើមានអាហារបន្តិចបន្តួចសូមចែករំលែកដល់តាផង ថ្ងៃនេះខ្ញុំមានតែស្វាយទុំមួយនិងទឹកត្រជាក់ទេសូមអញ្ជើញលោកតាពិសាហើយនៅធ្វើសមណធម៌ក្រោមម្លប់ឈើជាទីរីករាយនេះចុះ សាធុចៅរក្សាទុកសិនចុះតានឹងទៅរកកន្លែងស្ងប់ស្ងាត់ធ្វើសមណធម៌សិន អិនព្រាមគ្រាន់តែរកទាក់ទទួលអំណរហើយហួសទៅលំនៅរបស់ទន្សាយបណ្ឌិតទៀតលុះទៅដល់ហើយក៏និយាយរៀបរាប់អំពីសេចក្តីត្រូវការចង់បរិភោគអាហារនិងនៅរក្សាឧបោសថសិលប្រាប់ដល់ទន្សាយបណ្ឌិតឯទន្សាយបណ្ឌិតបានឮដូច្នោះហើយក៏និយាយថា តាព្រាមអើយតាអញ្ជើញមកកាន់សំណាក់ខ្ញុំប្រពៃណាស់ហើយខ្ញុំនឹងបានឲ្យទានដែលខ្ញុំមិនធ្លាប់បានឲ្យប៉ុន្តែបើលោកតាជាអ្នករក្សាសិលតមិនធ្វើបាណាតិបាតចូលតាទៅរកអួសបង្កាត់ភ្លើងហើយមកប្រាប់ដល់ខ្ញុំខ្ញុំនឹងលោតទម្លាក់ខ្លួនត្រង់កណ្ដាលរងើភ្លើងនោះបើសាច់របស់ខ្ញុំឆ្អិនល្មមហើយសូមលោកតាពិសាហើយធ្វើសាមណធម៌ចុះ វេលានោះអិនព្រាមបានបង្កាត់ភ្លើងដោយឫទ្ធិរបស់ខ្លួនឆេះសន្ធរសន្ធើយហើយមកប្រាប់ដល់ទន្សាយបណ្ឌិតទន្សាយបណ្ឌិតក៏ដើរទៅឈរជិតគំនរភ្លើងនោះនិយាយថា ណែសត្វល្អិតទាំងឡាយជួអ្នកចេញពីរោមរបស់ខ្ញុំជាប្រញាប់កុំឲ្យអ្នកស្លាប់ជាមួយខ្ញុំឡើយ រលាស់ខ្លួនបីដងហើយក៏លោតទៅក្នុងគំនរភ្លើងដោយចិត្តរីករាយដូចជារាជហង្សចោះទុំលើគំនរផ្កាឈូកក្រហមគូអស់ចាពេកណាស់សូមបីតែរោមួយក៏មិនឆេះឡើយត្រចៀកដូចជាលោតចូលទៅក្នុងគំនរទឹកសន្សាមលំដាប់នោះទុនសាយបណ្ឌិតសួរអ៊ីនព្រាមថា លោកតាហេតុអ្វីក៏ភ្លើងនេះត្រជាក់ម្ល៉េះវាមិនដុតកម្ដៅសាច់របស់ខ្ញុំសោះ ចៅអើយតាមិនមែនជាព្រាមទេ គឺជាព្រះឥន្ទខ្ញុំមកនេះដោយចង់លំបងមើលសិលនិងទានរបស់អ្នកទេតាទន្សាយបណ្ឌិតបានបន្លឺសីហនាតបថា បបិទ្ធទេវរាជគុំថាឡើយព្រះអង្គម្នាក់ឯងបើទុកជាលោកសន្និវាទាំងមូល មកចង់លបងមើលទានរបស់ខ្ញុំក៏ដោយ ត្រង់របស់អ្វីដែលខ្ញុំមិនចង់ឲ្យនោះគឺមានទេ លំដាប់នោះសកទេវរាជពោលថា នាវទន្សាយបណ្ឌិតគុណរបស់អ្នកចូលតាំងនៅអស់មួយកាប់កុំឲ្យរលុបបាត់ឡើយទៅចាប់ថ្មភ្នំដោយទេវីនុភាពច្របាច់ពូតយកជ័រតគួជារូបទន្សាយភ្ជាប់នឹងមណ្ឌលព្រះច័ន្ទហើយត្រឡប់ទៅកាន់ទេវលោកវិញ អាស្រ័យហេតុនេះហើយទើបយើងឃើញមានរូបទន្សាយនៅក្នុងលោកខែមកទល់នឹងសប្តាហ៍ថ្ងៃនេះឯសត្វទាំង4ក៏នាំគ្នារក្សាសុចរិតធម៌ដល់រាបដល់អស់អាយុ បានទៅកើតក្នុងទេវលោកទាំងអស់គ្នា ជាតកានេះព្រះសាស្តាទ្រង់ត្រាស់ថា ភេក្នុងការនោះគឺអនន្តចចកគឺមោគលាន ស្វាគឺសារីបុត្រព្រះឥន្ទគឺអនុរុទ្ធទុនសាយបណ្ឌិតគឺអង្គព្រះតថាគត រឿងនេះដកស្រង់ចេញពីព្រះត្រៃបិដកសាច់រឿងក៏ចប់ត្រឹមតែប៉ុណ្ណេះសូមជួយចុច Like Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវរឿងថ្មីៗទៀតសូមអរព្រះគុណនិងសូមអរគុណ។